ចាំថ្ងៃនេះទីឆានបរិញ្ញកូនតេតងជាមួយនឹងមេរៀន mood អារម្មណ៍តេតងនឹងអារម្មណ៍អញ្ចឹងពាក្យទី1របស់យើងចា bored bored មានអក្សរ b o o e d bored ធុញទ្រាន់ចា bored ធុញទ្រាន់អញ្ចឹង b o oED ភាសាខ្មែរយើងប្រើថាធុញទ្រាន់ធុញទ្រាន់ចាបัวធុញទ្រាន់ B O O E D គាត់តែមើលពាក្យបន្តទៀត sad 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 ប្រែថាក្រៀមក្រំចាយើងប្រែថាក្រៀមក្រំឬក៏កើតទុកចាកើតទុកណាកូនណាមិនសប្បាយចិត្តក៏បានណា sad ក្រៀមក្រំឬក៏កើតទុកចា sad ក្រៀមក្រំឬក៏កើតទុកពាក្យទី3 afraid afraid គាត់មើលមុខគេមើលមុខនឹងមុខមិនភ័យភ័យខ្លាចចា afraid ភាសាខ្មែរយើងប្រែថាភ័យខ្លាចណាភ័យខ្លាចafraid a f o a i d afraid ភ័យខ្លាចangry angry angry នេះប្រែថាខឹងខឹងណា angry ខឹងមើលមុខខឹងគាត់ angry a n g r y angry angry ប្រែថាខឹងទៅបន្តទៀតកូន scared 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 នេះប្រែថាខ្លាចដូចគ្នាចាភ័យខ្លាចដែរតែនេះគេមានគេផ្សេងទៀតធ្វើឲ្យយើងខ្លាចហ្នឹង afraid ខ្លាចដែរប៉ុន្តែយើងខ្លាចខ្លួនឯងណាតែ scare នេះគឺថាមាននរណាម្នាក់ធ្វើឲ្យយើងខ្លាចណា S C A R E D scared ខ្លាចតាទៀតគូ surprised surprised ប្រែថាភ្ញាក់ផ្អើលភាសាខ្មែរយើងប្រែថាភ្ញាក់ផ្អើលភ្ញាក់ផ្អើលណា surprise ភ្ញាក់ផ្អើល surprised ភ្ញាក់ផ្អើល s u o p o i s e d surprised ភ្ញាក់ផ្អើល excited ចា excitedភាសាខ្មែរយើងប្រែថារំភើបចា៎រំភើបណាចា៎ excited រំភើប e x c i t e d excited រំភើប excited រំភើបចា៎អញ្ចឹងថ្ងៃនេះមេរៀនអំពី mood អំពីអារម្មណ៍ពិចារណាកូនទៅប៉ុណ្ណឹងទេពាក្យទី1គឺ bored
ធន់ទ្រាំពាក្យទី2 sad ក្រៀមក្រំពាក្យទី3 afraid ភ័យខ្លាចពាក្យទី4 angry ខឹងពាក្យទី5 scared ខ្លាចពាក្យទី6 surprised ភ្ញាក់ផ្អើលពាក្យទី7 excited រំភើបចា៎អរគុណគុណយើងជួបគ្នានៅវីដេអូមេរៀនក្រោយទៀតណាចា៎យើងនឹងរៀនអំពីមេរៀនផ្សេងទៀតតទៅនឹងពាក្យជាភាសាអង់គ្លេស